លោកពូឧទាហរណ៍ ហឹម យើងសម្លាប់សត្វយើងយកសាច់យកទៅរកធ្វើចង្ហាន់ព្រះសង្ឃតើយើងបានបុណ្យឬក៏បានបានលោកពូខ្ញុំឆ្ងល់មួយបុណ្យមានន័យថាម៉េចខ្ញុំលើទៅគេនិយាយតែខ្ញុំមិនដឹងថាបុណ្យហ្នឹងមានន័យថាម៉េច អូពាក្យថាបុណ្យពាក្យថាបុណ្យបើតាមដែលលោកពូធ្លាប់បានសិក្សានៅក្នុងពុទ្ធសាសនាតាមពិតពាក្យថាបុណ្យវាមិនមែនជាភាសាខ្មែរទេអាហ្នឹងភាសាសំស្ក្រឹតទេហើយភាសាបាលីគេថាពុញ្ញៈភាសាខ្មែរយើងបើនិយាយទៅពាក្យថាបុណ្យគឺសំដៅទៅលើសេចក្តីល្អហើយសេចក្តីល្អដែលយើងធ្វើនិយាយរួមទៅចេះឲ្យតែយើងធ្វើសេចក្តីល្អគឺអាសេចក្តីល្អហ្នឹងគឺជាបុណ្យហើយឧទាហរណ៍ថាយើងនិយាយពាក្យល្អល្អយើងគិតរឿងល្អល្អយើងធ្វើរឿងល្អល្អឧទាហរណ៍ថាដូចជាយើងឃើញគេក្រីក្រលំបាកតោយ៉ាអញ្ចឹងយើងមានចិត្តអាណិតគេអាហ្នឹងបុណ្យហើយអហើយយើងឃើញគេក្រដែរហើយយើងលះបង់ធនធានរបស់យើងតិចតួចតាមដែលយើងមានយើងឲ្យគេអានោះក៏បុណ្យដែរហើយអឺធ្វើបុណ្យហ្នឹងមិនមែនថាទាល់តែយើងទៅវត្តបានឈ្មោះថាយើងធ្វើបុណ្យទេយើងធ្វើបុណ្យកន្លែងណាក៏បានដែរបុណ្យយើងអាចធ្វើបានគ្រប់ពេលវេលាគ្រប់ទីកន្លែងពីព្រោះពាក្យថាបុណ្យគឺសំដៅទៅលើសេចក្តីល្អដែលយើងធ្វើយល់យល់យល់សេចក្តីល្អហ៎ យល់ អំពើល្អ ចា អំពើល្អដែលយើងធ្វើ ចា អានោះឲ្យឈ្មោះថាបុណ្យមានអីសួរទៀតទេ ខ្ញុំឆ្ងល់មួយទៀតបាបមានន័យថាម៉េចទៅ ពាក្យថាបាបវាផ្ទុយផ្ទុយពីបុណ្យ ចា មានន័យថាបុណ្យសំដៅទៅលើអំពើល្អរីឯបាបគឺសំដៅទៅលើអំពើអាក្រក់អឺអ្វីដែលអាក្រក់គឺជាបាបហើយ ចា មានអីឆ្ងល់ទៀតទេ លោកពូឧទាហរណ៍ ហឹម យើងសម្លាប់សត្វយើងយកសាច់យកទៅរកធ្វើចង្ហាន់ព្រះសង្ឃតើយើងបានបុណ្យឬក៏បានបាន អូយើងសម្លាប់សត្វហើយយើងយកសាច់របស់សត្វនោះទៅធ្វើចង្ហាន់ប្រគេនទៅព្រះសង្ឃ ចា តើបានបុណ្យហើយបានបាបហ្នឹងហ៎ ចា បានទាំងពីរបុណ្យក៏បានបាបក៏បានដែរដឹងមិនហ៎បានបុណ្យនៅត្រង់ថាយើងធ្វើចង្ហាន់ទៅប្រគេនប្រគេនលោកអញ្ចឹងដែលយើងជួយចង្ហាន់ទៅប្រគេនលោកដែលលោកអ្នកមានសិលហ្នឹងអាហ្នឹងអំពើល្អឬក៏អំពើអាក្រក់ អំពើល្អ OK បើអំពើល្អជាបាបឬក៏ជាបុណ្យ ជាបុណ្យ ហ្នឹងហើយអញ្ចឹងអ្វីត្បិតយើងសម្លាប់សត្វមែនយើងយកសាច់ហ្នឹងទៅប្រគេនលោកគឺជាអំពើល្អអញ្ចឹងបានបុណ្យប៉ុន្តែបានបាបដឹងបាបនៅត្រង់ណាអត់ បាននៅត្រង់យើងសម្លាប់សត្វ ត្រូវត្រូវអញ្ចឹងនៅពេលដែលយើងសម្លាប់សត្វនៅពេលសម្លាប់សត្វណាអំពើល្អឬក៏អំពើអាក្រក់ អំពើអាក្រក់ បាបឬបុណ្យ បាប OK អញ្ចឹងនៅពេលដែលយើងសម្លាប់សត្វមិនមែនជាអំពើបុណ្យទេជាអំពើបាបអញ្ចឹងមានន័យថាអឺសម្លាប់សត្វយកទៅធ្វើចង្ហាន់ប្រគេនលោកបានបុណ្យណាប៉ុន្តែដល់ពេលយើងសម្លាប់វាបានបាបសូមបញ្ជាក់ថាវាបានផលផ្សេងគ្នាបានផលផ្សេងគ្នាមិននៅពេលដែលយើងចូលចង្ហាន់ទៅប្រគេនលោកវាបានបុណ្យមកវិញនៅពេលដែលយើងស្លាប់ពីលោកនេះទៅហើយយើងទៅកើតនៅជាតិខាងមុខទៀតបើយើងកើតមកជាមនុស្សវាធ្វើឲ្យយើងមានទ្រព្យសម្បត្តិច្រើនយើងកើតនៅក្នុងត្រកូលអ្នកមានណាក៏ប៉ុន្តែអឺជាអកុសលធ្វើឲ្យយើងឆាប់ស្លាប់ទៅវិញដោយសារអី ដោយសារតែយើងសម្លាប់សត្វ យើងមកធ្វើបុណ្យមែនទេ ចា ត្រូវអញ្ចឹងយើងកើតមកក្នុងត្រកូលអ្នកមានមែនប៉ុន្តែយើងឆាប់ស្លាប់ទៅវិញដោយសារតែយើងសម្លាប់ជីវិតគេមកធ្វើបុណ្យមានអីឆ្ងល់ទៀតទេអស់ហើយ អស់ហើយ